ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមានក្តាមខ្យងរបស់យើងនេះជាមួយទឹកត្រីកកងតោះកុំខាត់ពេលយូរបងប្អូនហូបទាំងអស់គ្នានេះក្តាមពួកក្តាមមួយទៀតyou
ូនទាំងអស់គ្នាវីដេអូយើងមានតែប៉ុណ្្នឹងឯងអរគុណសម្រាប់ការទស្សនាបាយបាយ